អូខេជំរាបសួរស្ដីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel Reviewer ហើយនៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីរបៀបកាត់ត logo បែបនេះនៅលើទូរស័ព្ទដៃដោយប្រើប្រាស់កម្មវិធី PixelLab តោះចូលទៅកាន់វីដេអូពេញទាំងអស់គ្នា Let's go អូខេអ្នកនរគ្នាហ្នឹងហើយអញ្ចឹងបើសិនជាអ្នកនរគ្នាថ្មីអត់ទាន់បានចុច Subscribe Channel YouTube របស់ខ្ញុំបាទកុំភ្លេចចុច Subscribe និង Like វីដេអូនេះអ្នកមួយដើម្បីទទួលបានវីដេអូថ្មីនៅពេលខាងក្រោយទៀតបាទអូខេអញ្ចឹង app អ្នកនរគ្នាត្រូវតម្លើងនៅលើទូរស័ព្ទដៃរបស់អ្នកនរគ្នាគឺកម្មវិធី PixelLab អូខេបន្ទាប់ពីតម្លើងរួចហើយពេលអ្នកចូលចុចបើកគឺវានឹង load មក interface បែបនេះខ្ញុំគិតថាអ្នកនរគ្នាចេះ install ហើយគាត់ទៅចូលទៅកាន់ Google Play Store ហើយវាយពាក្យថា PixelLab កម្មវិធីហ្នឹងវានឹងបង្ហាញឡើងហើយអញ្ចឹងខ្ញុំអត់ធ្វើវីដេអូទៅក្នុងការ install ទេណាអូខេអញ្ចឹងយើងចូលមក site វីដេអូយើងវិញថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកនរគ្នារបៀបកាត់ logo នៅក្នុង app មួយហ្នឹងហើយវិធីធ្វើគឺងាយស្រួលមែនតើបាទអ្នកគ្នា follow តាម step របស់ខ្ញុំទៅនឹងធ្វើបានហើយបើសិនជាបងប្អូនទាំងអស់គ្នាដែលគាត់មានថវិកាយ៉ាងច្រើនហើយគាត់ខ្ជិលចំណាយពេលនៅក្នុងការ design logo អូខេអាច contact ខ្ញុំតាម Telegram បានបាទខ្ញុំគិតតែថ្លៃកាហ្វេមួយកែវទេណាសម្រាប់បងប្អូនដែលមានលុយណាដែលគាត់ខ្ជិល design បាទប៉ុន្តែបើបងប្អូនអត់ចង់ចំណាយលុយទេបងប្អូនកុំខ្ជិលណាចំណាយពេលមើលវីដេអូនេះតិចតែអូខេតើកុំឲ្យខាតពេលយូរយើងចូលទៅកាន់វីដេអូរបស់គ្នាអញ្ចឹងនៅពេលដែលបងប្អូនបើកដំបូងមកវានឹង load interface បែបនេះអញ្ចឹងបងប្អូនគាត់ទៅចុចទៅលើនេះអក្សរ A កន្លែងនេះមកបាទបន្ទាប់មកអ្នកគ្នាធ្វើការ edit text អញ្ចឹងអ្នកគ្នាអាច follow តាម step នេះបានខ្ញុំគិតថាខ្ញុំអត់មានអីត្រូវនិយាយច្រើនទេខ្ញុំនឹងដាក់ចំណុចទៅអ្នកគ្នាមើលណាហើយបើអត់ទាន់ត្រង់ណាអាច comment សួរបានអូខេតោះ
But I'm so frustrated. Hello to my loneliness. I guess that ignorance is bliss. Take me back to before I knew. Rewind, take it out of cue. Innocence can be a young man's game. Signed up for the hall of shame. I wish I knew how much I miss not knowing that we're all screwed. When we play our roles and ignore the problems. I like to be away in my patience. Stay up, I feel so outdated. How can we look the other way? Sun is out, but the sky is gray. What would happen if I took a chance? It's always hard at first glance. I don't wanna, but I know I gotta do it. The truth is hard to swallow, I think I'll chew it.